គន្លឹះ3ដើម្បីនិយាយជាសាធារណៈឲ្យមានភាពក្លាហាននិងជឿជាក់លើខ្លួនឯងជាងមុនទី1ខ្ញុំត្រូវត្រៀមនៅអីដែលខ្ញុំនឹងនិយាយនឹងទុកមុនត្រៀមយ៉ាងម៉េចទៅគឺខ្ញុំត្រូវស្រាវជ្រាវអំពីអ្វីដែលពាក់ព័ន្ធជាមួយនឹងប្រធានបទដែលខ្ញុំឡើងនិយាយនឹងទុកមុនដើម្បីប្រកាសថាខ្ញុំអាចឆ្លើយនៅសំណួរដែលអាចកើតឡើងនៅក្នុងពេលចាប់ផ្ដើម And let the waves decide. ទី2ដែលខ្ញុំគិតថាសំខាន់គឺការវឹកហាត់មុនពេលកម្មវិធីឬក៏ការនិយាយជាសាធារណៈមួយមកដល់ខ្ញុំត្រូវវឹកហាត់និយាយជាមួយនឹងកញ្ចក់ឬក៏ថតសំឡេងខ្លួនឯងទុកម្ដងហើយម្ដងទៀតដើម្បីឲ្យប្រកាសថាអីដែលខ្ញុំត្រៀមហ្នឹងខ្ញុំរួចរាល់ Loose-lipped poets. ហើយចំណុចទី3គឺការប្រមូលផ្ដុំអារម្មណ៍យើងប្រមូលផ្ដុំអារម្មណ៍ដើម្បីប្រមូលអីដែលយើងបានត្រៀមក៏ដូចជាចំណេះជំនាញនិងបទពិសោធន៍ទាំងអស់ហ្នឹងដើម្បីបង្ហាញនៅក្នុងវគ្គឬក៏កម្មវិធីមួយហ្នឹងឲ្យល្អបំផុតតាមដែលអាចធ្វើទៅបាន។